មិត្តរួមទៅសង្គ្រោះទីមេត្រីនៅក្នុងសប្តាហ៍នេះក្លឹបអ្នកកសែតកម្ពុជាបានរៀបចំនៅកិច្ចពិភាក្សាមួយជុំវិញខ្សែភាពយន្តឯកសារស្ដីពីមន្ទីរស-21ដែលត្រូវបានផលិតឡើងដោយក្រុមអ្នកសារព័ត៌មានវៀតណាមដំបូងបង្អស់ដែលបានចូលទៅកាន់មន្ទីរស-21ខ្សែភាពយន្តនេះត្រូវបានចំទាស់ដោយមេធាវីចុងចោតនៅក្នុងសាលាក្តីខ្មែរក្រហមដោយលើកឡើងថាខ្សែភាពយន្តនេះមានភាពមិនពិតនិងត្រូវបានប្រឌិតឡើងខាងផ្នែកនយោបាយដូច្នេះ
ជុំវិញបញ្ហានេះខ្សែភាពយន្តនេះមាននៅក្នុងសំណុំរឿងរួចហើយបាទគ្រាន់តែថាតុលាការមិនបានយកឯកសារដែលខ្ញុំយកមកពីវៀតណាមដែលមានលក្ខណៈវែងហើយតម្រូវឲ្យមានការស៊ើបអង្កេតបន្ថែមទៀតប៉ុន្តែផ្នែកខ្លះនៃខ្សែភាពយន្តវៀតណាមនេះមានរួចហើយនៅក្នុងសំណុំរឿងប្រឆាំងនឹងដូចបាទអញ្ចឹងបានន័យថាតុលាការមិនមែនទាត់ចោលខ្សែភាពយន្តនឹងទេគឺថាបានទទួលយកប៉ុន្តែខ្សែភាពយន្តទាំងស្រុងដែលយើងមកនេះគឺតម្រូវឲ្យមានការស៊ើបអង្កេតបន្ថែមទៀតហើយតុលាការមិនមានពេលវេលាហើយបញ្ហាមួយទៀតដែលសារថាសំណុំរឿងនេះគឺថាត្រូវបានដូចទទួលស្គាល់ឯកសារបន្ថែមពីប្រវត្តិរូបរបស់ម្ដាយបានដល់ចន្ទផលហើយនឹងគឺបានន័យថាសំណុំរឿងនេះវាបានបញ្ជាក់ផុតពីការមន្ទិលសង្ស័យថាពិតជាមានមន្ទីរស21ពិតជាមានការសម្លាប់មនុស្សពិតជាមានក្មេងដែលជាជនរងគ្រោះនៅមន្ទីរស21ពិតប្រាកដមែនខ្ញុំមិនឃើញសារៈសំខាន់នៅក្នុងការប្រឌិតរឿងនេះឡើងដែរពីព្រោះមានឯកសារស្ដៀងនឹងជាច្រើនទៀតបាទហើយដោយសាររឿងអង្គហេតុនេះខ្ញុំគិតថាការដែលតុលាការបានសម្រេចថាមិនយកកុនទាំងស្រុងដោយសារថាមានផ្នែកខ្លះដោយសារថាមានឯកសារគ្រប់គ្រងហើយគឺជាការត្រឹមត្រូវប៉ុន្តែអ្វីដែលសំខាន់គឺថាយើងខ្ញុំសូមឆ្លើយតបទៅនឹងមេធាវីជនចុងចោតដែលនិយាយថាឯកសារនេះជាឯកសារប្រឌិតមិនពិតទេគឺជាឯកសារពិតបាទយើងមិនអាចប្រឌិតមន្ទីរ31បានទេហើយគឺមេធាវីជនចុងចោតទេដែលធ្វើឲ្យរឿងធ្វើជារឿងនយោបាយបាទតុលាការគឺថាមានលក្ខណៈមានន័យច្បាស់លាស់ហើយត្រឹមត្រូវហើយការសម្រេចចិត្តជាការត្រឹមត្រូវឯកសារទាំងអស់មាន5ប្រភេទបាទទី1គឺជាឯកសារជាឯកសារក្រដាសមានប្រហែលជា1លានបាទឯកសារនឹងមានដូចជាចម្លើយសារភាពហើយសូមបញ្ជាក់ថាចម្លើយសារភាពនេះមានមកពីផ្នែកមិនមែនមកពីទួស្លាយទេគឺថាមានប្រហែលជា4000ចម្លើយសារភាពមកពីស្រមន្ទីរទួស្លាយហើយ1000ទៀតមកពីក្រសួងការពារជាតិនៃរបបកម្ពុជាប្រជាធិបតេយ្យទាំងអស់ប្រហែលជា5000ហើយក្រៅពីចម្លើយសារភាពមានជាកំណត់ហេតុអង្គជុំរបស់គណៈចន្ទ្រៃមានជាសម្បត្តិលិខិតឆ្លើយឆ្លងឯកសារប្រភេទទី2គឺជាឯកសារវត្ថុតាងមានដូចជារណ្ដៅសាកសពឬជាគុកនេះបាទរណ្ដៅសាកសពមានប្រហែលជា 20,000 ហើយគុកមាន196ហើយឯកសារបទសម្ភារចែកចេញជា2ផ្នែកតូចៗគឺជាបទសម្ភារជាមួយនឹងជនរងគ្រោះហើយនឹងអតីតកម្មាភិបាលផ្នែកក្រហមមានប្រហែលជា 10,000 ឯកសារទី4គឺជាប្រភេទរូបថតបាទរូបថតមានជារូបថតមិនមែនតែរូបថតនៅស្ថានទីទួលស្លែងទេហើយចុងក្រោយគឺខ្សែភាពយន្តនឹងតែម្ដងអញ្ចឹងឯកសារទាំង5នេះគឺជាមូលដ្ឋានហើយក្នុងចំណោមឯកសារទាំង5ប្រភេទនេះគឺតុលាការប្រើប្រាស់ប្រហែលជា85%